បាទសូមជម្រាបសួរបងប្អូនប្រជាកសិករទូទាំងប្រទេសកម្ពុជាសូមជម្រាបសួរបងប្អូនប្រជាកសិករក៏ដូចជាបងប្អូនជនរួមជាតិបាទទាំងអស់បាទទាំងក្នុងប្រទេសហើយនិងក្រៅប្រទេសផងដែរគណៈស្មារតីគឺពេលរសៀលហើយហើយខ្ញុំបាទឈ្មោះហាឆនបាទជាម្ចាស់កសិដ្ឋាន400បាទក៏ដូចជាស្ថាបនិកនៅក្នុងការបង្កើតសហព័ន្ធចិញ្ចឹមមាន់ស្រែនិងបក្សីកម្ពុជានិងជាស្ថាបនិកនៅក្នុងការបង្កើតសហព័ន្ធវារីវប្បកម្មកម្ពុជាល្ងាចនេះគឺខ្ញុំបាទសូមធ្វើការ live ចែករំលែកជូនអំពីការធ្វើកសិកម្មបែបធម្មជាតិតាក់ទងទៅនឹងការចិញ្ចឹមសត្វក្តីការដាំដំណាំក្តីការដាំបន្លែក្តីហើយនឹងការដាំនៅប្រភេទរុក្ខជាតិផ្សេងៗជាលក្ខណៈគ្រួសារដោយយើងឈរទៅលើគោលការណ៍ធម្មជាតិបាទយ៉ាងតិចក៏80ទៅ100%ទៅតាមប្រភេទនៃបន្លែឬក៏ដំណាំឬក៏សត្វរបស់យើងនីមួយៗបងណាបាទនេះគឺជាប្រភេទស្មៅកន្លែងខ្លះគេហៅស្ដេចស្មៅហើយកន្លែងខ្លះគេហៅថាស្មៅបារាំងហើយកន្លែងខ្លះគេហៅថាស្មៅឃីងក្រាបាទហើយកន្លែងខ្លះទៀតគឺតាក់ទងនឹងគេហៅប្រភេទស្មៅផ្សេងៗទៅតាមតំបន់ហើយនេះគឺជាប្រភេទស្មៅអ៊ីសាអែលហើយកន្លែងខ្លះគេហៅថាប្រភេទស្មៅផ្អែមបាទដែលយើងដាំដុះនៅលើទឹកដីនៅក្នុងខេត្តមណ្ឌលគិរីនេះហើយបើសិនជាយើងមើលមកផ្លែតយើងថាប្រហាក់ក្នុងការដាំដុះប្រហាក់នៅក្នុងការចិញ្ចឹមសត្វប៉ុន្តែបើយើងធ្វើវាម្ដងបន្តិចបាទម្ដងបន្តិចគឺយើងនឹងពង្រីកវាបានយ៉ាងប្រសើរហើយដោយមិនប្រើប្រាស់នៅសារធាតុគីមីហើយនឹងសារធាតុពុលទៅលើសត្វឬក៏ទៅលើដំណាំហើយនឹងទៅលើប្រភេទបន្លែផ្សេងៗបាទអញ្ចឹងនេះគឺជាកសិដ្ឋាន400បាទដែលមានទីតាំងនៅក្នុងភូមិអូរណាឃុំស្រែខ្ទុំស្រុកកៅសីមាទល់មុខសាលាស្រុកជិតផ្សារកៅសីមាខេត្តមណ្ឌលគិរីបងណាបាទហើយកសិដ្ឋាន400ថ្មីនេះគឺចាប់ដំណើរការឬក៏ដូចជាចាប់ផ្ដើមនៅក្នុងឆ្នាំ2018នៅក្នុងខែ11ដែលយើងបានអនុវត្តបណ្ដាហើយរហូតមកដល់ពេលនេះចិត្តដល់គម្រប់ខួប1ឆ្នាំហើយអាចនិយាយបានថាសន្និមត់ថាកសិដ្ឋាន400នេះបានគម្រប់ខួប1ឆ្នាំហើយបាទប៉ុន្តែយើងមើលសមិទ្ធផលដែលខ្ញុំចាប់ផ្ដើមបង្កើតតិចឥឡូវនេះគឺមានច្រើនមែនទែនដែលយើងគិតថាមិននឹកស្មានដល់ហើយដែលយើងដែលខ្ញុំខ្លួនឯងក៏មិននឹកថាយើងអាចធ្វើការងារនេះបានហើយមិននឹកស្មានថាខ្ញុំបានជួយបងប្អូនយើងទូទាំងប្រទេសកម្ពុជាក៏ដូចជាជួយបងប្អូនយើងដែលគាត់តាំងចិត្តនៅក្នុងការពង្រឹងសមត្ថភាពតាំងចិត្តនៅក្នុងការដាក់ចិត្តលើវិស័យមួយនេះហើយយើងដើរទៅជាមួយគ្នាទៅលើវិស័យមួយនេះតាមការឆ្លាញ់និងចូលចិត្តទៅតាមជំនាញបាទហើយយើងអាចដាំជាលក្ខណៈដីក៏បានហើយយើងដាំជាលក្ខណៈកង់ឡានក៏បានត្រឹមតែមួយខែទេប្រភេទដាច់ស្មៅហើយនិងប្រភេទស្មៅផ្អែមបាទដែលអ្នកខ្លះគេហៅថាប្រភេទដែលអ្នកខ្លះគេហៅថាប្រភេទស្មៅអ៊ីសាអែលបាទអញ្ចឹងខ្ញុំដាំតែមួយខែជាងទេបងឃើញការលូតលាស់របស់វាគឺប្រសើរឡើងមែនទែនហើយប្រភេទស្មៅផ្អែមនេះគឺយើងយកទៅឲ្យខ្ចងបាទយកទៅឲ្យក្តាមយកទៅឲ្យមាន់
យើងកិនលាយជាមួយចំណីត្រីគឺចូលចិត្តស៊ីមែនតើអានេះគ្រាន់តែជាផ្នែកមួយនៃប្រភេទស្មៅយើងនៅមានអាសាឡាយើងនៅប្រភេទតកួនណាយើងនៅប្រភេទរុក្ខជាតិឱសថជាច្រើនទៀតដែលបានដាំដុះនៅក្នុងទឹកដីនៅក្នុងកសិដ្ឋាន400ផ្ទាល់នេះបាទអញ្ចឹងបើសិនជាយើងដាក់ចិត្តដាក់កាយយើងធ្វើវាដោយមានភាពជឿទុកចិត្តលើខ្លួនឯងយើងធ្វើវាដោយមានការយកចិត្តទុកដាក់ខ្ពស់គឺយើងនឹងទទួលបានផលហើយនេះគឺដៃខ្ញុំត្រៀមបរិចបន្តទៀតដែលយើងដែលខ្ញុំធ្វើអាងចំនួន40អាងបន្ថែមទៀតសម្រាប់ចិញ្ចឹមបង្កងចិញ្ចឹមកង្កែបបាទហើយនឹងចិញ្ចឹមបន្ទង់បាទបន្តទៀតខ្ញុំនឹងពង្រីកវាបន្តទៀតឲ្យធំជាងមុន10ដងនៅក្នុងឆ្នាំ2020បាទហើយរួមមានសត្វបក្សី60មុខជាងហើយរួមមានប្រភេទវរីវប្បកម្មបច្ចុប្បន្ននេះ7ហើយខ្ញុំបរិជ្ជវាបាន15នៅក្នុងឆ្នាំ2020ផ្នែកវរីវប្បកម្មហើយយើងត្រូវគិតថាយើងក៏អាចធ្វើបានគេក៏ធ្វើបានអញ្ចឹងឲ្យតែយើងដាក់ចិត្តដាក់កាយក្នុងការធ្វើគឺយើងធ្វើបានដូចគ្នាប៉ុន្តែគ្រាន់តែការធ្វើរបស់បងបងវាទាមទារឲ្យមានការដាក់ចិត្តដាក់កាយខ្ពស់ហើយរៀបចំផែនការច្បាស់លាស់ក្នុងការធ្វើវាមួយមួយសិនចាំបងជោគជ័យមួយហើយចាំចូលទៅដល់មួយទៀតជោគជ័យមួយហើយទៅដល់មួយទៀតស្មៅនេះគឺទៅតែកាត់ទៅដល់បងបងយើងនៅខាងបាត់ដំបងហើយនៅខាងកញ្ចេះហើយនឹងនៅខាងស្នួលកញ្ចេះដែរប៉ុន្តែគាត់នៅស្នួលបាទគាត់មកតាំងពីព្រឹកឥឡូវនេះគឺគាត់ទៅវិញហើយបាទអញ្ចឹងគឺយើងដាំយើងឈរទៅលើគោលការណ៍ធម្មជាតិជាច្រើនកសិដ្ឋាន400ផ្នែកខ្លះគឺយើងប្រើទៅតាមគោលការណ៍ធម្មជាតិនោះ 100% ផ្នែកខ្លះគឺយើងប្រើ 90% ផ្នែកខ្លះយើងប្រើ 80% ផ្នែកខ្លះយើងប្រើ 70% បាទអញ្ចឹងផ្នែកនីមួយនីមួយសត្វនីមួយនីមួយគឺយើងធ្វើការចិញ្ចឹមបែបផ្សេងផ្សេងគ្នាហើយយើងធ្វើការចិញ្ចឹមឬក៏ដាំដុះនៅបែបផ្សេងផ្សេងគ្នាទៅតាមការស្រឡាញ់ហើយនិងការចូលចិត្តបាទសម្រាប់តកួនសម្រាប់តកួននិយាយពីមន់របស់ខ្ញុំហ្នឹងគឺច្រើនមែនប៉ុន្តែយើងតកួនហ្នឹងគឺយើងដាំបតិចទេដោយសារយើងច្រូតឲ្យមន់ឬក៏ឲ្យខ្យងឬក៏ឲ្យក្តាមស៊ីហ្នឹងគឺអត់ទាន់ទេវាដុះឡើងវែងវែងមែនតើដោយសារខ្ញុំមានអាសាឡាណាខ្ញុំមានអាសាឡាហើយខ្ញុំមានស្មៅជាច្រើននៅសូម្បីតែមុខផ្ទះរបស់ខ្ញុំបាទក៏ខ្ញុំដាំដែរនេះខាងមុខផ្ទះគឺសុទ្ធតែស្មៅពេញបាទឃើញសុទ្ធតែស្មៅពេញអញ្ចឹងគឺបាទយើងដាំធ្វើយ៉ាងម៉េចកុំឲ្យតនេដីរបស់យើងត្រូវគិតថាវាត្រូវឲ្យផលគ្នាទៅវិញទៅមកណាបាទពី1ទៅ1ពី1ទៅ1បាទតែឲ្យផលពីឲ្យគ្នាទៅវិញទៅមកបាទអញ្ចឹងខ្ញុំសូមធ្វើការ live នេះគឺមិនមែនថាបងបងខ្លះគាត់ថាលោកគ្រូធម្មជាតិបាទអញ្ចឹងគឺដូចខ្ញុំបញ្ជាក់ខ្ញុំឈរលើគោលការណ៍ធម្មជាតិហើយសម្រាប់គ្រួសារខ្ញុំផ្ទាល់គឺមិនហូបសត្វព្រៃទេបាទមិនហូបសត្វព្រៃនេះមិនមែនជាការស្បត់មិនមែនជាការនេះទេគឺជាការចូលរួមរបស់ខ្ញុំដោយខ្ញុំតាំងចិត្តថាមិនហូបសត្វព្រៃខ្ញុំស្រឡាញ់ធម្មជាតិហើយខ្ញុំនឹងជំរុញផ្នែកធម្មជាតិនេះឲ្យកើនឡើងច្រើនជាងមុនហើយខ្ញុំនឹងធ្វើវាជាលក្ខណៈ system មានន័យថាជាលក្ខណៈប្រព័ន្ធឲ្យផលគ្នាទៅវិញទៅមកបាទអញ្ចឹងគឺយើងអត់ចាំបាច់ប្រើប្រាស់នៅសារធាតុពុលឬក៏សារធាតុគីមីបាទផ្ដល់ទៅដល់ទាំងអស់ហ្នឹងទេគឺយើងមានគេហៅថាការឲ្យផលទៅវិញទៅមកគឺល្អប្រសើរសម្រាប់ទាំងសត្វទាំងរុក្ខជាតិបាទហើយកសិដ្ឋានរបស់ខ្ញុំនេះគឺដាំដុះឡើងដោយខ្ញុំបញ្ជាក់អញ្ចឹងគឺយើងមើលសត្វល្អិតកសិដ្ឋានផ្សេងផ្សេងគឺជួបសត្វល្អិតបំផ្លាញច្រើនបាទកសិដ្ឋានរបស់ខ្ញុំដោយសារខ្ញុំដាំជាលក្ខណៈប្រព័ន្ធអញ្ចឹងសត្វល្អិតគឺអត់សឹងតែគ្មានការបំផ្លាញទេបាទសឹងតែគ្មានការបំផ្លាញទេបាទដោយសារយើងដាំវាជាលក្ខណៈ system ប្រព័ន្ធបាទ
ហើយឲ្យផលទៅវិញទៅមកឲ្យផលទៅវិញទៅមកទៅតាមផ្នែកមួយមួយណាអានេះគឺខ្ញុំដាំស្មៅទាំងអស់នេះគឺខ្ញុំត្រៀមហើយរុក្ខជាតិទាំងអស់នេះគឺខ្ញុំត្រៀមសម្រាប់មន់របស់ខ្ញុំហើយក៏ដូចជាសម្រាប់សត្វរបស់ខ្ញុំហើយនឹងជាពិសេសនោះគឺផ្នែកបាក់សៃដែលយើងត្រូវការប្រភេទរុក្ខជាតិទាំងអស់នេះហើយនឹងប្រភេទវិរិយវប្បកម្មមួយដែលយើងត្រូវការប្រភេទរុក្ខជាតិទាំងអស់នេះជាចំណីឈរលើគោលការណ៍ធម្មជាតិ 100% ពីព្រោះយើងប្រើតែលាមកមាន់ហើយទឹកដែលបានមកពីស្រះចិញ្ចឹមត្រីគឺយើងប្រើទៅលើប្រព័ន្ធស្រោចស្រពទាំងអស់នេះអញ្ចឹងយើងទៅមើលស្រះចិញ្ចឹមត្រីទាំងអស់គ្នាហើយយើងទៅមើលស្រះចិញ្ចឹមបកងទាំងអស់គ្នាហើយខ្ញុំឡាយនេះគឺឡាយតែមួយជ្រុងទេយើងនៅមានច្រើនជ្រុងទៀតហើយប្រហែលជា10ថ្ងៃទៀតខ្ញុំនឹងបង្កើតអាងចំនួន40ទៀតហើយខ្ញុំនឹងឡាយឲ្យបងប្អូនមើលទៀតនៅក្នុងកសិដ្ឋាន400នេះបាទអញ្ចឹងសំណួរសួរថាតើការធ្វើនេះវាចាប់ផ្ដើមចេញពីកន្លែងណាអញ្ចឹងបើយើងដឹងថាយើងចាប់ផ្ដើមចេញពីកន្លែងណាគឺយើងចាប់ផ្ដើមធ្វើវានៅកន្លែងហ្នឹងហើយយើងរកកន្លែងដែលយើងចាប់ផ្ដើមនៅឲ្យឃើញហើយយើងចាប់ផ្ដើមបោះជំហានមួយមួយបន្តមកទៀតយើងនឹងរកឃើញអ្វីដែលថ្មីថ្មីបន្ទាប់ពីយើងបានទទួលការបង្វឹកឬក៏ប្រឹក្សាពីកសិដ្ឋាន400ក៏ដូចជាមានរូបខ្ញុំបាទផ្ទាល់បាទជាអ្នកប្រឹក្សាបាទដោយខ្ញុំបាទប្រហោះនៅក្នុងមុននឹងបន្តិចដែរនៅក្នុងការប្រហោះរបស់ខ្ញុំនឹងពង្រីកកសិដ្ឋានមួយនេះឲ្យធំជាមុន10ដងនៅក្នុងឆ្នាំ2020ខាងមុខនេះបាទអញ្ចឹងអានេះគឺតែម្ដងឯងចុះបើ10ដងវាឡើងប៉ុណ្ណាបាទហើយខ្ញុំនឹងពង្រឹងសមាជិកសហព័ន្ធទាំងក្នុងប្រទេសនិងក្រៅប្រទេសចំនួន 50,000 នាក់នៅក្នុងឆ្នាំ2025បាទឥឡូវនេះគឺទើបតែបានជុំវិញ 75,000 នាក់ទេបាទអញ្ចឹងគឺឆ្នាំ2020គឺខ្ញុំឆ្នាំ2020សង្ឃឹមថានឹងអាចកើន 10,000 ហើយរហូតដល់ឆ្នាំ2025នឹងអាចកើនរហូតដល់ 50,000 ហើយឆ្នាំ2030អាចនឹងមានសមាជិកក្នុងសហព័ន្ធនេះកើនឡើងដល់ 150,000 នាក់បាទអញ្ចឹងយើងធ្វើអីក៏ដោយគឺយើងត្រូវមានការយើងត្រូវមានការគូសផែនការរបស់យើងឲ្យបានច្បាស់លាស់ហើយយើងត្រូវដើរហើយយើងត្រូវរៀបចំផែនការក្នុងការធ្វើវាពីមួយចំណុចទៅមួយចំណុចដើម្បីសម្រេចគោលដៅរបស់យើងបាទនេះយើងតឡើងធ្វើបន្តទៀតហើយនឹងយើងទិញត្រៀមដៃបន្តទៀតហើយហើយអ្វីដែលខ្ញុំលក់បានពីកសិដ្ឋាននេះគឺខ្ញុំយកទៅបរិថែមលក់បានខ្ញុំនឹងធ្វើជាកសិដ្ឋានដ៏គំរូមួយប្រចាំមិនថាប្រចាំខេត្តទេសឹងតែប្រចាំប្រទេសកម្ពុជាដោយសារខ្ញុំបរិធំជាមុន10ដងអញ្ចឹងវាคล้ายទៅជាកន្លែងរៀនសូត្រមួយហើយខ្ញុំនឹងចុះបញ្ជីមួយនៅក្នុងក្រសួងមហាផ្ទៃឬក៏ក្រសួងពាណិជ្ជកម្មដើម្បីឲ្យស្របច្បាប់ទៅលើប្រព័ន្ធកសិកម្មចម្រុះជាលក្ខណៈគូសាមួយបាទអីនេះយើងល្ងាចហើយហើយនៅក្នុងនេះគឺយើងមានដាំជាតកួនហើយយើងមើលតកួនមនុស្សក៏ហូបអត់អស់ដែរហើយសូម្បីតែសัตว์ក៏ហូបអត់អស់ដែរបន្តិចទៀតគឺយើងនឹងប្រមូលតកួននេះទៅឲ្យខ្យងទៅឲ្យក្តាមបាទស៊ីបដាឬក៏អាចនិយាយបានថាវាជាការងារមួយសម្រាប់គ្រួសារយើងបាទហើយនេះគឺជាអាងចិញ្ចឹមបង្កងបាទដែលយើងរៀបចំធ្វើវាបាទជាលក្ខណៈសាមញ្ញហើយងាយហើយដែលយើងអាចនិយាយបានថាយើងអាចធ្វើបានហើយយើងនឹងធ្វើវាឲ្យប្រសើរឡើងនៅក្នុងឆ្នាំបន្តទៀតហើយខ្ញុំនិយាយថាប្រហែលជា10ថ្ងៃទៀតខ្ញុំបង្កើតអាងបង្កងចំនួន40ទៀតហើយខ្ញុំនឹងបង្កើតអាងចិញ្ចឹមបកែបនឹង40ទៀតនៅក្នុងទឹកដីខេត្តមណ្ឌលគិរីនេះហើយខ្ញុំនឹងពង្រីកបន្ថែមទៀតឲ្យបាន200អាងនៅក្នុងឆ្នាំ2020បាទ
ខ្ញុំនឹងពរិច្ចឲ្យបាន200អាងនៅក្នុងឆ្នាំ2020ហើយខ្ញុំនឹង live ធ្វើ live វីដេអូជូនប្រជាកសិករយើងឃើញទាំងអស់គ្នាថាតើអ្វីដែលជាការតាំងចិត្តរបស់ខ្ញុំហើយអ្វីដែលជាការខំប្រឹងប្រែងរបស់ខ្ញុំក៏ដូចជាការចូលរួមរបស់សមាជិកទាំងអស់គ្នាហ្នឹងតើយើងអាចធ្វើបានអត់ហើយសំណួរសួរថាតើការធ្វើនេះមានការជ្រោមជ្រែងពីខាងណាការធ្វើនេះគឺការជ្រោមជ្រែងពីទឹកចិត្តរបស់ខ្ញុំខាងក្នុងហើយជាការសម្មោសម័យតាំងពីខ្ញុំរៀននៅសាលាបឋមសិក្សាដោយសារខ្ញុំជួបបាទខ្ញុំបានជួបពូខ្ញុំដែលគាត់រៀនផ្នែកកសិកម្មហើយខ្ញុំបានសួរគាត់ថាតើធ្វើម៉េចដើម្បីរៀនផ្នែកកសិកម្មទៅរៀនធ្វើម៉េចបានធ្វើការផ្នែកកសិកម្មហើយធ្វើវាឲ្យជោគជ័យហើយតាំងពីនឹងមកគឺខ្ញុំមានគោលដៅឆ្ពោះទៅរកផ្នែកបាទសាលាកសិកម្មហើយស្រាប់ហើយបាទអញ្ចឹងទៅគឺរហូតមកដល់ពេលបច្ចុប្បន្ននេះគឺខ្ញុំបានធ្វើវាបដាហើយត្រឹមតែមួយខែពីមួយខែទៅមួយខែគឺរីកដុះដាលបន្តរហូតបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងរហូតមកដល់ពេលនេះមិនថាមន់មិនថាត្រីទេឥឡូវនេះគឺត្រីយើងអាចនិយាយបានថាក្នុងមួយខែគឺយើងអាចបញ្ចេញបាន10តោនអត់ខ្វះទេមានតែលើសបាទរឿងផ្នែកត្រីផ្នែកកង្កែបក្នុងឆ្នាំ2020អាចក្នុងមួយថ្ងៃប្រហែលជា10តោននៅក្នុងឆ្នាំ2020អាចក្នុងមួយថ្ងៃប្រហែលជា10តោននៅក្នុងឆ្នាំ2020សម្រាប់មន់ក៏ដូចគ្នាដែរក្នុងឆ្នាំ2020នេះមិនក្រោមពី30ម៉ឺនកូនទេនៅក្នុងឆ្នាំ2020ហើយសំណួរសួរថាតើខ្ញុំអាចមានសមត្ថភាពផលិតម្នាក់ឯងឬក៏មានជាសមាជិកក្នុងការជួយផលិតពីព្រោះថាខ្ញុំបានសម្របសម្រួលក៏ដូចជាខ្ញុំបានពង្រឹងសមត្ថភាពទៅដល់សមាជិកសហព័ន្ធផ្នែកចិញ្ចឹមមន់ស្រែក៏ដូចជាផ្នែកបក្សីដែរដែលគាត់បាននឹងកំពុងធ្វើបច្ចុប្បន្ននេះហើយក៏មានសមាជិកខ្លះជាប់កងត្រាជាមួយនឹងក្រុមហ៊ុនផ្សេងៗដែលផលិតមន់កូនមន់លក់ឲ្យទៅគេឬក៏មន់សាច់លក់ឲ្យទៅគេឬក៏ផលិតមេបាពូជទៅឲ្យគេអញ្ចឹងចាប់ពីឆ្នាំ2020ទៅគឺយើងមានកោដៅឈ្មោះមួយរួមមួយគឺយើងនឹងផលិតមន់កូនមន់បានច្រើនមែនតើដោយយើងមានការសហការគ្នាទៅតាមផ្នែកទៅតាមបណ្ដាខេត្តផ្សេងៗបាទអញ្ចឹងសូមសមាជិកឬក៏សិស្សច្បងដែលគាត់រៀនមុនអាចនិយាយថាអ្នករៀនមុនគឺជាសិស្សច្បងអញ្ចឹងបាទសួស្តីនេះដូចជាកសិដ្ឋានចិញ្ចឹមមាន់កំពង់ឆ្នាំងនេះគឺគាត់មានមេរហូតដល់ជុំវិញ500ហើយបើនិយាយពីកូនគឺគាត់ជាប់កក់គេច្រើនណាស់ខ្ញុំនិយាយថាគាត់ជាប់កក់គេច្រើនណាស់ហើយគាត់មករៀនជាមួយខ្ញុំផ្ទាល់នៅទឹកដីខេត្តមណ្ឌលគិរីនេះគាត់បានជាវបារបស់ខ្ញុំខ្លះហើយនឹងកូនមាន់របស់ខ្ញុំខ្លះបច្ចុប្បន្ននេះគឺគាត់បានពង្រីកមាន់របស់គាត់នឹងគឺសឹងតែច្រើនជាងខ្ញុំផងហើយគោលដៅរបស់គាត់ឆ្នាំ2020នេះក៏គាត់តាំងចិត្តខ្ពស់នៅក្នុងការបរិយាកដូចគ្នាក៏មានសមាជិកយើងជាច្រើនទៀតដែលបាននឹងកំពុងធ្វើហើយក៏មានសមាជិកខ្លះក៏ជួបបញ្ហាជាច្រើនដែរពេលដែលយើងដើរបានយើងដឹងថាបញ្ហាគឺមានច្រើនពេលដែលយើងដឹងពីបញ្ហាយើងអាចដោះស្រាយពីបញ្ហាមួយមួយហើយយើងនឹងដឹងកលឹះដែលត្រូវដោះស្រាយកាលណាយើងដឹងកលឹះដោះស្រាយគឺអត់មានអីពិបាកនៅក្នុងការធ្វើវាទេខ្លាចតែយើងអត់ទាន់ដឹងកលឹះបាននៅក្នុងការដោះស្រាយនឹងការធ្វើវានេះរៀងយកបន្តិចហើយបាទហើយពេញអស់ហើយបងណានៅក្នុងអាងនីមួយៗគឺដាក់ពេញអស់ហើយបាទហើយនេះគឺយើងបានល្មមលក់ហើយប្រភេទត្រីនៅក្នុងនេះគឺយើងបាននឹងល្មមលក់ហើយបាទរៀងយកបន្តិចហើយតែប៉ិនខ្ញុំថាឡាយតែស្មៅទេហើយដល់ពេលនេះជ្រុលដល់មកដល់នេះទៀតណាទៅតាមផ្នែកមួយមួយបាទអញ្ចឹងគឺយើងមានគ្រប់ផ្នែកបាទទាំងក្តាមទាំងខ្យងទាំងកំពឺទាំងត្រីទាំងតុងណាទាំងកែបបាទទៅតាមផ្នែកមួយមួយបាទ
ចឹងរៀងយប់បន្តិចហើយបងណាអធិស្ឋានឲ្យខ្ញុំសូមធ្វើការចែកចម្លែកខ្លីៗហើយក៏ដូចជាការតាំងចិត្តរបស់ខ្ញុំហើយការបដិញ្ញារបស់ខ្ញុំហើយក៏ដូចជាការបដិញ្ញាជាមួយនឹងសមាជិកសហព័ន្ធចិញ្ចឹមមន់ស្រែនិងបក្សីកម្ពុជាហើយក៏ដូចជាសមាជិកសហព័ន្ធវិរិយវប្បកម្មកម្ពុជាដែលមានសមាជិកចាប់ផ្ដើមចូលរួមពង្រឹងសមត្ថភាពច្រើនឡើងច្រើនឡើងហើយក៏មានសមាជិកផ្នែកបក្សីខ្លះក៏គាត់ឈានជើងចូលទៅដល់ផ្នែកវិរិយវប្បកម្មដែរហើយខ្ញុំនឹងព្យាយាមរៀបចំឯកសារជាគោលការណ៍ខ្លីៗក្នុងការរៀនឲ្យឆាប់យល់ឲ្យឆាប់ចេះអាចធ្វើបានបាទដើម្បីឲ្យយើងនឹងអាចធ្វើការបាទមិនរៀបចំឲ្យមានភាពស្មុគស្មាញពិបាកមើលទេពីព្រោះខ្ញុំនឹងផ្ដល់ជាគំនិតជារៀងរាល់ថ្ងៃឬក៏អាចនិយាយថាពេលដែលមានបញ្ហាគឺគាត់អាចឆាតបាន24ម៉ោងនៅក្នុងប្រព័ន្ធ Facebook ឆាតរបស់គាត់នឹងបាទបាទអញ្ចឹងវារៀងល្ងឹតតិចហើយហើយថ្ងៃក៏ចិត្តរៀបលិចដែរហើយនេះគឺជាប្រភេទផ្នែកខ្លះទេខ្ញុំឡាយមកចំហៀងខាងនេះទេហើយមកចំហៀងខាងនោះនៅផ្នែកខាងក្រោយហើយបន្ថែមទៀតឲ្យសួរថាសំណួរសួរថាអេលោកគ្រូឃើញបរិយាអាងបរិយាអាងដីលោកគ្រូប្រមាណបាទអញ្ចឹងដីខ្ញុំតឹង20បដោយ200បងណាតឹង20បដោយ200បាទហើយខ្ញុំធ្វើអត់តាន់អស់ទេខ្ញុំធ្វើតែបាន100ទេអញ្ចឹងបន្ទាប់ពីអា100ក្រោយទៀតគឺខ្ញុំនឹងចាប់ផ្ដើមបរិយាបន្ថែមទៀតហើយដីនៅក្បែរខ្ញុំក្បាល40នេះគឺខ្ញុំនឹងបរិយាថែមទៀតបាទនឹងបកកើតកន្លែងចិញ្ចឹមបកងនៅខាងក្រោមហ្នឹងចិញ្ចឹមបកងហើយនឹងចិញ្ចឹមកង្កែបចំនួន200អាងនៅខាងក្រោមហ្នឹងបន្តទៀតបាទ200អាងក្នុងឆ្នាំ2020នេះបាទអញ្ចឹងផ្នែកមួនក៏ខ្ញុំពង្រីកដែរហើយផ្នែកទាកប៉ាខ្ញុំនឹងគ្រោងដាក់ចំនួន2000ទាកប៉ានៅផ្នែកដីខ្ញុំអាចចុងក្រោយនោះខ្ញុំនឹងដាក់ទាចំនួន2000ទាកប៉ាបាទប៉ុន្តែខ្ញុំដាក់ដំបូងដាក់1000សិនហើយក្រោយមកខ្ញុំថែម1000ទៀតហើយទុកផលិតកូនក៏ដូចជាចិញ្ចឹមជាផ្នែកសាច់ហើយលក់ទៅកាន់ទីផ្សារឬក៏លក់ទៅកាន់ភោជនីយដ្ឋានផ្សេងៗបាទហើយសម្រាប់មួនខ្ញុំនឹងតឡើង3អាគារទៀតនៅខាងក្រោយហ្នឹងតែសម្រាប់មួនគឺខ្ញុំនឹងតឡើង3អាគារទៀតអញ្ចឹងគឺយើងធ្វើព្រមគ្នាហើយយើងដើរទៅជាមួយគ្នាហើយបងប្អូនខ្លះក៏សួរថាចុះលោកគ្រូធ្វើច្រើនហ្មងម្ល៉េះហើយអ្នកគ្រប់គ្រងប្រមាណអ្នកមានតែខ្ញុំហើយនិងប្រពន្ធខ្ញុំហើយបច្ចុប្បន្ននេះគឺមានប្អូនខ្ញុំគាត់បានមកជួយខ្លះៗហើយគាត់ចាប់ផ្ដើមមកធ្វើហើយព្រោះប្អូនខ្ញុំគឺខ្ញុំនឹងបរៀនគាត់ឲ្យចេះតឡើងផ្នែកទូខ្ញាស់បាទហើយគាត់នឹងផលិតទូលក់ចែកចាយទូទាំងប្រទេសបាទហើយផ្នែកផ្សេងផ្សេងទៀតបាទនឹងបរិយបន្តទៀតបាទហើយដូចជាផ្នែកសម្ភារៈខ្ញុំនឹងតឡើងទៅជាដេប៉ូធំមួយសម្រាប់ចែកចាយផ្នែកក្រុមហ៊ុនកសិកម្មមួយទូទាំងប្រទេសរាល់សម្ភារៈកសិកម្មផ្សេងៗអាចកម្ពុជាបញ្ជាបានតាមរយៈកសិដ្ឋាន400ធានាការដឹកជញ្ជូនទៅដល់ទីតាំងទោះបីជានៅខេត្តណាក៏ដោយក្រុងណាក៏ដោយគឺដឹកទៅដល់ទីរួមខេត្តឬក៏ទីរួមស្រុករបស់បងប្អូនទាំងអស់គ្នាទូទាំងប្រទេសបាទអញ្ចឹងគឺយើងត្រូវប្រឹងទាំងអស់គ្នាបងណាហើយសូមប្រឹងទាំងអស់គ្នាហើយដាក់ចិត្តដាក់កាយធ្វើទាំងអស់គ្នាហើយទោះបីជាយើងនៅក្រៅប្រទេសក្តីយើងត្រូវពង្រឹងសមត្ថភាពខ្លួនយើងពេលដែលយើងត្រឡប់មកវិញតើយើងគួរយកចាប់អាជីពអីមិនបានថាចាប់អាជីពច្រើនដូចខ្ញុំយកតែផ្នែកមួនមួយក៏បានយកតែផ្នែកបកងមួយក៏បានយកតែផ្នែកកែមួយក៏បានឬក៏យក2 3មុខក៏បានតែតាមការស្រឡាញ់ហើយនិងការចូលចិត្តបងណាបាទអ្វីក៏ដោយឲ្យតែយើងមានគោលដៅហើយយើងជឿជាក់លើសមត្ថភាពរបស់យើងហើយយើងធ្វើវាជារឿយៗ
យបាទជាទំលាប់រាល់ថ្ងៃកុំឲ្យមានពេលទនេច្រើនអញ្ចឹងទៅគឺយើងនឹងផលិតបាននៅសមិទ្ធផលជាច្រើនជុំវិញផ្ទះរបស់យើងក៏ដូចជាកសិដ្ឋានផ្សេងផ្សេងនឹងចេញបន្តផ្នែកកែផ្នែកក្តាមផ្នែកពពឹសផ្នែកខ្យងផ្នែកខ្ចៅផ្នែកអន្ទង់ឲ្យផ្សេងផ្សេងនឹងចេញមួយបដាបតរហូតណាបងណាបាទនឹងហើយអរគុណច្រើនមែនទែនសម្រាប់ការចូលរួមរបស់បងប្រុសបងស្រីហើយអរគុណមែនទែនសម្រាប់បងបងដែលនៅក្រៅប្រទេសសឹងតែទូទាំងពិភពលោកហើយដែលគាត់បានចូលរួមពង្រឹងសមត្ថភាពហើយកន្លែងខ្លះគាត់អត់ទាន់បានប្រឡូកខ្លាំងដោយសារគាត់នៅក្រៅប្រទេសហើយដូចខ្ញុំបញ្ជាក់ដូចខ្ញុំនិយាយអញ្ចឹងបងអាចមកពីក្រៅប្រទេសមករៀនថែមទៀតនៅកសិដ្ឋានរបស់ខ្ញុំក៏បានបាទឬក៏អាចមកជជែកគ្នាពីផែនការអាជីវកម្មជាមួយខ្ញុំក៏បាននៅក្នុងការផលិតលក់ទៅកាន់ទីផ្សារទូទាំងប្រទេសកម្ពុជាហើយក្នុងឆ្នាំ2025គឺយើងនឹងមានគម្រោងចែកចាយផលិតផលក្នុងស្រុកហ្នឹងគឺទូទាំងប្រទេសជិតខាងវិញបាទហើយសួរថាខ្ញុំម្នាក់ឯងអាចធ្វើបានទេគឺខ្ញុំម្នាក់ឯងមិនអាចធ្វើបានទេតលតែបងប្អូនជនរួមជាតិខ្មែរទាំងអស់រួមគ្នានៅក្នុងការអភិវឌ្ឍលើវិស័យកសិកម្មនេះបានយើងអាចដើរទៅជាមួយគ្នាហើយយើងតាំងចិត្តដូចគ្នាហើយយើងធ្វើការជាដៃគូជាមួយគ្នាយើងនឹងអភិវឌ្ឍប្រទេសកម្ពុជាយើងលើផ្នែកវិស័យផ្សេងផ្សេងនៃផ្នែកកសិកម្មនេះរុញបាទរុញគ្នាបាទថ្ងៃអរគុណដូចគ្នាបងណាបាទយើងរុញទាំងអស់គ្នាបងណាយើងរុញទាំងអស់គ្នាមានន័យថាខ្ញុំជាគំរូមួយហើយក៏មានបងបងនៅតាមបណ្ដាខេត្តខ្លះក៏គាត់ចូលជាសមាជិកបានពង្រឹងសមត្ថភាពដែរខេត្តខ្លះមានរហូតដល់ជិត200នាក់ខេត្តខ្លះមាន100នាក់ខេត្តខ្លះ50នាក់ទោះបីជាខេត្តនៅប្រឡោះក្រលៀនណាក៏មានសមាជិកដែលគាត់ពង្រឹងសមត្ថភាពដែរសូម្បីតែនៅប្រទេសវៀតណាមក៏មានសមាជិកក៏គាត់រៀនជាមួយខ្ញុំនៅឡាវភូមាម៉ាឡេជប៉ុនហ្វីលីពីនថៃកូរ៉េបារាំងរុស្ស៊ីអាឡម៉ង់អាមេរិកអីគឺមានសមាជិកចូលរួមពង្រឹងសមត្ថភាពបាទទាំងអស់គ្នាហើយការពង្រឹងសមត្ថភាពការចូលរួមរបស់បងប្រុសបងស្រីនេះហើយគឺធ្វើឲ្យសមត្ថភាពរបស់យើងកើនពេលដែលបងបានចាប់មកចំណុចបងអាចបំបីវិជាគុណខ្លួនឯងបានណាឃើញទេការបងអត់ទាន់ប្រឡូកបងអត់ទាន់ចេះបំបីវិជាគុណទេពេលដែលបងចាប់ផ្ដើមប្រឡូកបងនឹងដឹងអំពីវិជាគុណថាត្រូវដើរយ៉ាងម៉េចហើយបំបីយ៉ាងម៉េចឲ្យវាត្រូវក្បួនហើយយើងធ្វើវាតាមធនធានរបស់យើងពេលនោះយើងនឹងដឹងបាទពេលនោះយើងនឹងដឹងបាទអញ្ចឹងអ្វីវាចេញមកពីការតាំងចិត្តរបស់បងប្រុសបងស្រីហើយអ្វីវាចេញមកពីការខំប្រឹងប្រែងហើយដាក់ចិត្តធ្វើបងបងខ្លះកំពុងតែធ្វើការឲ្យគេហើយបងបងខ្លះកំពុងតែធ្វើការឲ្យគេបារម្ភថាខ្លាចគេប្រឈប់ការងារបារម្ភខ្លាចអស់គម្រោងណាបារម្ភខ្លាចមិនមានការងារធ្វើបាទតាក់តងទៅនឹងខ្លាចអត់លុយបង់ធនាគារខ្លាចបញ្ហាផ្សេងៗទៀតតាក់តងនឹងការចាយវានៅក្នុងក្រុមគ្រួសារអញ្ចឹងបងបងខ្លះកំពុងតែប្រឈមនឹងបញ្ហានេះមិនថាខ្ញុំមិនថាបងប្រុសបងស្រីគឺជួបបញ្ហានឹងដូចគ្នាអញ្ចឹងមានសម្រាប់វិស័យមួយនេះបើយើងយកចិត្តទុកដាក់ខ្លាំងយើងធ្វើវាបដាហើយយើងត្រូវស៊ូជាមួយវានឹងហុចផលឲ្យយើងជារឿយរឿយបាទទៅតាមការខំប្រឹងប្រែងមានតិចប្រឹងបានតិចមានច្រើនបានច្រើនបាទអញ្ចឹងវាជាការខិតខំមួយរបស់យើងមិនមែនខ្ញុំធ្វើបងបានផលទេមានន័យមិនមែនថាបងធ្វើខ្ញុំបានផលទេប៉ុន្តែជួនកាលបងធ្វើខ្ញុំក៏ចូលរួមចំណែកបានផលដែរដោយសារទី1បងពិបាកនៅក្នុងការលក់ទៅកាន់ទីផ្សារអញ្ចឹងបងតែងតែត្រូវសហការជាមួយខ្ញុំនៅក្នុងការលក់ទៅកាន់ទីផ្សារក្នុងស្រុកនិងក្រៅស្រុកឬក៏ក្រៅខេត្តអញ្ចឹងបងផលិតកូនមន់ច្រើនបងផលិតមេមន់ច្រើនបងផលិតអ្វីផ្សេងៗច្រើនហើយបងពិបាកទីផ្សារបងតាក់ទងមកខ្ញុំជួយលក់នេះគឺជាផ្នែកមួយដែលក្នុងការរួមចំណែករបស់ខ្ញុំក៏ដូចជាការចូលរួមទៅដល់បងដែរធ្វើម៉េចយើងផលិតបានយើងលក់បានអាហ្នឹងបានយើងជោគជ័យហើយបើសិនបើយើងផលិតហើយគ្មានទីផ្សារនោះយើងនឹងគិតថា
អត់មានអ្នកណាខ្វល់ពីយើងទេអញ្ចឹងយើងដើរទៅទាំងព្រមគ្នាចាល់កន្លែងណាបងតាក់តងមកខ្ញុំខ្ញុំនឹងសម្របសម្រួលជួយហើយខ្ញុំនឹងប្រាប់បងថាយើងធ្វើយ៉ាងម៉េចដើម្បីឲ្យផលិតផលរបស់យើងចំស្តង់ដាចំគោលដៅហើយអត់ខ្វះអ្នកទិញណាបងត្រូវពិភាក្សាជាមួយខ្ញុំហើយបើបងមិនពិភាក្សាទេបងចេះតែឃើញចេះតែចិញ្ចឹមតាមគេតាមឯងហើយបងអត់បានប្រឹក្សាជាមួយខ្ញុំបងនឹងជួបបញ្ហាទី1ផលិតហើយលក់ដាច់នេះគឺជាបញ្ហាណាផលិតហើយលក់ដាច់នេះគឺជាបញ្ហាបាទហើយខ្ញុំអត់មានផ្ដោតសំខាន់លើមន់ស្រែណាបងខ្ញុំផ្ដោតសំខាន់ទៅលើបាក់សីផ្សេងផ្សេងទៀតដែលបងបងគិតថាផលិតទៅស្ាប់តែអត់មានទីផ្សារអញ្ចឹងណាបងបងខ្លះក៏គាត់ដកថយអញ្ចឹងចាប់ពីពេលនេះទៅបើមានបញ្ហាតាក់ទងមកខ្ញុំសម្រាប់សមាជិកសហព័ន្ធក៏ដូចជាវិបកម្មដោយខ្ញុំនិយាយមុននឹងបន្តិចខ្ញុំថាមន់ក្នុងមួយខែអាចលក់បាន300,000កូនមិនមែនមានកូនមន់តែខ្ញុំទេគឺកូនមន់របស់សមាជិកសហព័ន្ធតាមខេត្តមួយមួយដែលយើងសហការគ្នាហើយខ្ញុំនិយាយថាក្នុងមួយខែខ្ញុំលក់ត្រីបាន10តោនយ៉ាងតិចបាទមិនមែនមានតែខ្ញុំធ្វើឯងមានសមាជិកផ្នែកវិរិយវប្បកម្មគឺគាត់ចូលរួមជាមួយខ្ញុំខ្ញុំនិយាយថាក្នុងមួយថ្ងៃផលិតកែប្រហែល10តោនក្នុងមួយថ្ងៃមិនមែនមានតែខ្ញុំទេគឺខ្ញុំនឹងសហការជាមួយនឹងសមាជិកសហព័ន្ធវិរិយវប្បកម្មដើម្បីរួមគ្នាកសាងប្រទេសកម្ពុជាមួយនេះឲ្យคล้ายទៅជាប្រទេសមួយលើផ្នែកកសិកម្មបាទមិនថាដោយប្រទេសធំៗទេមានន័យថាយើងនឹងរុញវាឲ្យទៅជាផ្នែកមួយមួយដើម្បីឲ្យយើងអាចទទួលបានចំណូលហើយយើងនឹងអាចនិយាយបានថាយើងកែលម្អនៅកម្រិតស្តង់ដារការរស់នៅរបស់យើងប្រសើរឡើងជាងមុនបាទហ្នឹងហើយយើងល្ងាចតិចហើយហើយអធិស្ឋានផងណាបងហើយខ្ញុំមួយថ្ងៃមួយថ្ងៃអត់ដែរតនេទេបងឃើញហើយបាទពេលខ្លះឥឡូវនេះគឺកំពុងតែមមាញឹកមែនទែននៅក្នុងការវិវត្តបាទទាំងផ្នែកបាក់សីក៏ដូចជាផ្នែកវិរិយវប្បកម្មដែរគឺខ្ញុំមិនមានយកមែនតើនៅក្នុងការធ្វើវាធ្វើដល់ខ្លួនឯងធ្វើដល់ខ្លួនឯងបាទជួនកាលធ្វើតែម្នាក់ឯងជួនកាលមានប្អូនមកជួយបាទហើយជួនកាលទៅក៏ចាប់ផ្ដើមជួយរកកម្លាំងថែមដែរដើម្បីធ្វើវាឲ្យតន់បាទធ្វើវាឲ្យតន់បាទអញ្ចឹងទោះបីជាយើងធ្វើមួយថ្ងៃបានមួយអាងអញ្ចឹង10ថ្ងៃ30ថ្ងៃគឺនឹងបាន30អាងឃើញបងគិតថាធ្វើទៅមិនរួចធ្វើមិនកើតប៉ុន្តែយើងតាំងចិត្តថាមួយថ្ងៃឲ្យបានមួយអាងនោះយើងនឹងធ្វើវាជារៀងរាល់ថ្ងៃយើងនឹងបាន30ថ្ងៃបាន30អាង2ខែយើងនឹងបាន60អាង3ខែយើងនឹងបាន90អាងបាទលទ្ធផលនឹងចេញជាបណ្ដាបណ្ដាបងណាឲ្យតែយើងដាក់ចិត្តដាក់កាយធ្វើវាបាទចឹងសូមបងប្រុសបងស្រីព្យាយាមហើយមុននឹងបងឈប់ធ្វើការពីកន្លែងផ្សេងហើយមុននឹងបងឈប់ធ្វើការឲ្យគេបងត្រូវគិតថាសមត្ថភាពយើងគ្រប់គ្រាន់ហើយនៅណាយើងមានទុនកម្រិតណានៅក្នុងការចាប់ផ្ដើមអានេះដែលយើងត្រូវគិតអានេះដែលយើងត្រូវរៀបចំផែនការហើយខ្ញុំក៏ធ្លាប់ធ្វើការឲ្យគេដែរជាង15ឆ្នាំហើយហើយឥឡូវនេះគឺខ្ញុំតាំងចិត្តថាខ្ញុំអត់ធ្វើការឲ្យគេទេខ្ញុំធ្វើការខ្លួនឯងហើយខ្ញុំនឹងជួយបងប្អូនយើងជួយធ្វើការឲ្យបងប្អូនយើងទៀតបាទទៅតាមលទ្ធភាពរបស់ខ្ញុំដែលខ្ញុំអាចធ្វើទៅបានបាទយើងជប់តិចហើយនៅក្នុងកសិដ្ឋានរបស់ខ្ញុំនៅខាងក្រោយនោះគឺទ្រុងមន់ចូលទៅដល់ក្នុងនោះគឺគាត់ថាភ្លើងនឹងចង់20ហើយបាទចង់20 30ហើយគាត់ភ្លើងពាក់នៅក្នុងកសិដ្ឋានហ្នឹងបាទហើយដាក់ប្រើសូឡាផងនេះសូឡាភ្លឺទាំងជប់មួយជួរហ្នឹងក៏យើងប្រើសូឡាដែរដើម្បីបំភ្លឺជួយកាត់បន្ថយភ្លើងផ្សេងផ្សេងបាទហើយបន្តិចទៀតគឺយើងនឹងបំពាក់អាសូឡាចំនួន10ទៀតនៅ
ជ្រុងជ្រុងមួយមួយបាទព្រោះកន្លែងនេះជាកន្លែងរៀនសូត្រហើយព្រលឹមឡើងមិនទាន់ទេជុំកាលហ្នឹងបងបងយើងធ្វើដំណើរតាំងពីខេត្តផ្សេងផ្សេងគាត់មកដល់នឹងមុនយើងភ្ញាក់ទៀតបាទពីព្រោះគាត់ងើបតាំងពីយប់ដើម្បីមករៀនសូត្រដោយព្រឹកមិញហ្នឹងគឺមកតាំងពីតាមបណ្ដាខេត្តផ្សេងផ្សេងគាត់មករៀនសូត្របាទអញ្ចឹងកសិដ្ឋានមួយនេះអាចនិយាយបានថាជាកសិដ្ឋានគំរូហើយនឹងធ្វើជាកសិដ្ឋានគំរូនៅក្នុងឆ្នាំ2020នេះឲ្យធំជាងមុនចំនួន10ដងហើយបងនឹងឃើញហើយបងនឹងឃើញអ្វីដែលខ្ញុំធ្វើហើយខ្ញុំនឹងឡាយជូនហើយខ្ញុំសូមអធិស្ឋានទៅដល់សមាជិកសហព័ន្ធផងកន្លែងខ្លះនៅក្នុងក្រុមរបស់សហព័ន្ធបានឆ្លើយតបទេមករយៈនេះដូចខ្ញុំនិយាយអញ្ចឹងគឺខ្ញុំកំពុងតែធ្វើហើយធ្វើនឹងគឺធ្វើដោយយកចិត្តទុកដាក់បំផុតធ្វើខ្លួនឯងហើយយប់ឡើងឆ្លៀតទៅមើលបន្តិចទៅមានសមាជិកគាត់ឆាតផ្ទាល់អីចឹងទៅគឺមានន័យថាកាលណាគាត់ឆាតផ្ទាល់គឺគាត់ត្រូវការប្រឹក្សាអញ្ចឹងខ្ញុំចូលទៅមើលហើយខ្ញុំនឹងឆ្លើយទៅតាមនឹងមួយខ្ញុំព្យាយាមធ្វើម៉េចមើលឲ្យគ្រប់សមាជិកដែលគាត់បានសួរមកខ្ញុំបាទអញ្ចឹងសម្រាប់ក្រុមរបស់សហព័ន្ធយើងអាចចែកចម្លែកពីគ្នាម្ដងបន្តិចឲ្យគ្នាទៅវិញទៅមកទៅវិញមកកន្លែងណាអត់ច្បាស់ឆាតមកផ្ទាល់ហើយបើថាកំពុងតែជួបបញ្ហាខលមករឿងអត់ចាំបាច់ទុកយូរណាបងបាទខលមករឿងអត់ចាំបាច់ទុកយូរទេបាទពីព្រោះកាលណាយើងទុកយូរគឺជួបបញ្ហាពីព្រោះបាត់ពិសោធន៍វាបង្រៀនយើងបាទពីព្រោះខ្ញុំក៏ធ្លាប់ខុសឆ្គងជាមួយសមាជិកម្នាក់ពីរនាក់ដែរដែលគាត់ឆាតមកហើយមិនគាត់កំពុងតែមានបញ្ហាហើយគាត់អត់បានខលមកយើងទៀតបាទស្រាប់តែក្នុងរយៈពេល3ខែក្រោយគាត់សួរសំណួរថាលោកគ្រូមិនក៏អត់មើលឆាតខ្ញុំតាំងពី3ខែមុនអតិសាបងបងដឹងស្រាប់ហើយពីព្រោះថាសមាជិកកាន់តែច្រើនគ្រាន់តែចុចមេដៃម្នាក់មួយហ្នឹងក៏វាឡើងវាលោតរបស់យើងបាត់ហើយអញ្ចឹងក្នុងមួយថ្ងៃបើខ្ញុំអត់បានចូលមើលអញ្ចឹងរបស់យើងនៅខាងក្រោមអញ្ចឹងយើងអាសាចុចមេដៃឬក៏បាទបច្ចៈខ្ញុំមកគ្រឿងមកឬក៏ខលមកគ្រឿងមកខ្ញុំនឹងចូលមើលហើយនឹងផ្ដល់យោបល់ទៅជូនគាត់បាទអញ្ចឹងខ្ញុំសូមអធិស្ឋានផងសម្រាប់បងប្រុសបងស្រីដែលក្នុងការពិពិគ្រោះជួនកាលមានការខ្វះខាតខ្លះប៉ុន្តែខ្ញុំនឹងធ្វើវាឲ្យប្រសើរឡើងនៅក្នុងពេលបន្តទៀតហើយខ្ញុំនឹងរៀបចំប្រព័ន្ធ system មួយនៅក្នុងការឬក៏គេហៅថាខ្សែចង្វាក់មួយនៅក្នុងការឆ្លើយតបភ្លាមៗទៅដល់បងប្រុសបងស្រីហើយឥឡូវនេះគឺរងចាំសិនហើយខ្ញុំនឹងកំពុងតែសិក្សាតកតងនឹងការបង្កើតសាលាបង្រៀនមួយនៅទីនេះនៅក្នុងឆ្នាំ2020ដើម្បីឲ្យបងប្អូនកូនខ្មែរដែលគាត់ចង់មករៀនផ្ទាល់នៅទីនេះមានសាលាមានផ្ទះសំណាក់ស្នាក់នៅបាទនៅទីតាំងនឹងតែម្ដងបងណានៅទីតាំងនឹងតែម្ដងអត់ចាំបាច់ទៅស្នាក់នៅឆ្ងាយទេបាទអត់ចាំបាច់ស្នាក់នៅឆ្ងាយទេគឺយើងមានផ្ទះសំណាក់យើងមានកន្លែងមជ្ឈមណ្ឌលរៀននៅទីនេះស្រាប់បាទអញ្ចឹងគឺវាកាន់តែងាយស្រួលបាទហើយជួនកាលយើងអាចមកទៅជែកគ្នាសមាជិកទាំងអស់ដែលគាត់អ្នកមានកូនមន់លក់ដែលគាត់អ្នកមានត្រីលក់ដែលគាត់មានបកងលក់គាត់អាចមកជួបជុំគ្នានៅទីនេះហើយគាត់អាចរៀនសូត្របន្ថែមទៅវិញរៀបយុទ្ធសាស្ត្ររៀងៗខ្លួនដើម្បីកែលម្អលើកសិដ្ឋានរបស់គាត់អញ្ចឹងសូមប្រឹងប្រែងទាំងអស់គ្នាឲ្យខ្ញុំមួយថ្ងៃខ្ញុំកំពុងតែរកយុទ្ធសាស្ត្រធ្វើម៉េចឲ្យងាយឲ្យយល់ហើយកុំឲ្យបងបងចំណាយច្រើនបាទអរគុណច្រើនហើយខ្ញុំសូមបញ្ចប់ការឡាយប៉ុណ្ណឹងហើយយើងរួមគ្នាទាំងអស់គ្នានៅក្នុងការកសាងសង្គមខ្មែរលើវិស័យមួយនេះបងណាអរគុណសុខសប្បាយជូនពរឲ្យសុខភាពល្អទាំងអស់គ្នាជោគជ័យទាំងអស់គ្នាបងប្រុសបងស្រីណាបាទអរគុណច្រើន